ួស្តីអតិថិជនកុងហ្វ្លុងទាំងអស់គ្នាតោះយើងមក review ពីផលិតផលពិសេសរបស់ក្រុមហ៊ុនកុងហ្វ្លុងគឺដុំសាក C56Q ប្រកបណាស់ C56Q ជាដុំ charger ដ៏ពិសេសដែលមានរន្ធសាក់លឿនដល់ទៅ2និងរន្ធ PD ក្នុងដុំតែមួយដែលបំពាក់ទៅដោយ fast charge C3.0 ដែលមានកម្លាំងខ្លាំងសរុបដល់48វ៉ាត់វាពិតជាជម្រើសដ៏ល្អសម្រាប់បងបងដែលប្រើប្រាស់ទូរស័ព្ទចំនួនក្រោយដែលមានថ្មបំពាក់ធំអ្វីដែលពិសេសថែមទៀតនោះដើម្បីងាយស្រួលដល់អតិថិជនក្នុងការប្រើប្រាស់តាមតំបន់នានាក្នុងប្រទេសឬក្រៅប្រទេសក្រុមហ៊ុនបានថែមជូននៅជើងសាក់គ្រប់ស៊េរីដែលមានភាពទាក់ទាញយ៉ាងខ្លាំងក្នុងប្រអប់ស្រាប់វាមានរូបរាងស្ដើងស័ក្តិសមទាន់សម័យនិងងាយស្រួលក្នុងការប្រើប្រាស់គ្រប់កន្លែងនិងរក្សាទុកតាមខ្លួនតោះយើងមកសាកធ្វើតេស្តពីល្បឿនរបស់វាដូចយើងបានឃើញស្រាប់វាពិតជាលឿនមែនតើអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ